ព្រះរាជគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពសូមពួកទេព្រះសម្ផាសាយើងឲ្យបានរុងរឿងដល់ចៃមាគុណស្រីសួស្តីខ្ញុំព្រះអង្គសូមជ្រកក្រោមព្រះបាទរមៃនៃរាលំដៃវងសក្ការៈសន្ត្រាសាទមកក្រំតំតែម៉ែបរានកាន់កានសាសាសៃឡាកំមាំងកំដាប្រៃពួកអើយស្រមៃមកដល់យោសាមកទៅជាផៃដូនមកកុំវងហៅអរំផងធម្មយើងចាំគំពងផាត្រែងចំណាំរបស់កម្ពុជាមហារាជកាត់មានយោអង្វែងហើយក្រុមមកជ្រៀងបទពងសៅដាខ្មែរខ្មែរអើយចូលចាំចាំថាសង្សារនំព្រៃ
ំប្រឹងវិញសំគីជាតិយើងបានចេញដំកើតដំណៃផៃយើងឲ្យបានដំរឿងជាពេលដំសៅដាចាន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 ឲ្យមួយយ៉ាសម្រាប់ប្រងជាបន្តបងប្អូនព្រៃខ្លួនកូនសិស្សជ្រៀងចម្រៀងរបស់ពុទ្ធបរិស័ទមូលអសរជាតិនៃសាខ្មែរសត្វតមន់បងប្អូនកូនសិស្សប្រសងពុទ្ធបរិស័ទThank you.